នេះនេះនេះមិនក៏អ្នកនាងសុកសុកមើលមុខខ្ញុំផ្លឹកអញ្ចឹងប្រហែលជាមុខលោកនេះពិតជាគួរអញ្ចឹងមើលហើយចង់មើលទៀតមិនចិនណាយតែគេថាមុខខ្ញុំនេះដូចហ្នឹងឯងតែខ្ញុំឃើញអញ្ចឹងផងអរគុណណាដែលជួយខ្ញុំមកដល់ខ្លួនមិនបាច់គួរសមទេនិយាយធម្មតាធម្មតាទេដើម្បីពួកយើងទាំងពីរកាន់តែជិតស្និទ្ធអញ្ចឹងថ្ងៃក្រោយជួបគ្នាទៀតណាមនុស្សកាត់ទុកណាក៏ត្រូវតែរីករាយដែរហើយបើចង់រីករាយនោះកុំភ្លេចឈ្មោះខ្ញុំគឺមិនភ្លេចទេឲ្យតែនាងស្វាគមន៍ Yes I'm welcome បាទ